មានក្តីគឺចង់ឲ្យនាងជួយបន្តិចក្តីអីទេមិត្តភក្តិនាងនៅបន្ទប់វះសពទួនទិញឈិញមែនទេមែនហើយយ៉ាងម៉េចដែរច្រើនថ្ងៃមុនគឺមានសពម្នាក់ដែលបានស្លាប់កំពុងតែតាមរកសាច់ញាតិដឹងថាកូនប្រុសគេគឺឈ្មោះទួងទិញឈិញហ៎ហើយអ្នកស្លាប់ឈ្មោះជួងអេលីងមែនទេមិនក៏ដឹងដែរថ្ងៃហ្នឹងខ្ញុំឃើញសាមីរបស់ឆាតឃើញឈ្មោះរបស់អ្នកស្លាប់ឃើញថាឈ្មោះតកោដូចជាមករបស់មិត្តភក្តិខ្ញុំតែខ្ញុំចាំបានឯងមានសំណុំរឿងគេឬអត់អ្នកស្លាប់ឈ្មោះជួងមួយស៊ឺ20ឆ្នាំមុនបានដូរឈ្មោះដើមគឺជួងអេលីងយើងតាមតម្រុយសន្សំទើបដឹងថាគេមានកូនប្រុសដែលឈ្មោះទួងទិញឈិញមានប្រវត្តិគេធ្លាប់ចូលមន្ទីរពេទ្យចិត្តវិទ្យាពេលនេះគេធ្វើការនៅបន្ទប់វះសាកសពយើងទាំងអត្តសញ្ញាណប័ណ្ណហើយដូចគ្នាបែបបិទគ្មានខុសទេជួងអេលីងទួងទិញឈិញមិនចេះដាន់បែបនេះឬមួយជួងអេលីងនេះទេដែលជាម្ដាយរបស់គេនាងធ្វើមុខបែបនេះត្រូវមិត្តភក្តិនាងកុហកហើយប្រវត្តិអ្នកស្លាប់មានអីពិសេសទេជាសោភេនីមានអីល្អទៅដៃមានតែស្នាមអជុលមុនស្លាប់ប្រហែលជាលេងថ្នាំលទ្ធផលឈាមមានសារធាតុញៀននៅកន្លែងកើតហេតុឃើញមជុលចាក់ថ្នាំនិងថ្នាំញៀនពេលដែលតែមួយសាសពសភាពព្រឺព្រួចណាស់ដេកនៅលើដីភ្នែកលៀនចេញមកឃើញមជុលចាក់ថ្នាំនិងថ្នាំញៀនហើយមានលទ្ធផលកសាវិច័យទេសភាពដែលកើតហេតុដូចយ៉ាងម៉េចកន្លែងកើតហេតុគ្មានស្លាកស្នាមឬអូសរបស់មានតម្លៃនៅនាងអត់មានត្រូវបានរំលោភយើងពិនិត្យប្រវត្តិរបស់នាងហើយនាងមានជំងឺហឺតធ្ងន់ធ្ងរអ្នកកសលវិច័យប្រាប់ថាបំពង់ដង្ហើមរបស់នាងត្រូវបានបិទមុនស្លាប់គួរតែជំងឺហឺតរើឡើងហើយក៏ដាច់ខ្យល់ស្លាប់មិនគួរសង្ស័យទេក្តីបែបនេះមានច្រើនរាល់ឆ្នាំជាសោភីនីហើយនៅលេងថ្នាំទៀតចង់រស់ឬស្លាប់វាមិនខុសគ្នានោះទេហើយរឿងចម្លែកបំផុតមិត្តភក្តិនាងធ្វើកសលវិច័យសពម្ដាយខ្លួនឯងហើយពួកឯងមិនក៏មិនសួរគេតែមិនព្រមទទួលជោគសពយើងក៏ចង់សួរដែររកនៅកន្លែងធ្វើការប៉ុន្តែរកមិនឃើញពេលដែលជប់សពហើយចង់សួរគេបន្តិចតែទៅគេអត់លើកឆាត់ទៅក៏មិនព្រមតបនៅបន្ទប់ជាប់ដាក់សាសពគេសុំច្បាប់ឈឺយើងចង់ឲ្យនាងជួយតែតងគេបន្តិចថាគេនៅឯណាតើបានទេយ៉ាងម៉េចគេប្រាប់ថារយៈនេះមិនដែលជួបដានខែទេយើងទៅរកកន្លែងផ្សេងទៅអញកំពុងគិតអីខ្ញុំកំពុងតែគិតថាឈ្មោះជួងអេលីងរឿងដែលជាម្ដាយរបស់ដាន់ខែពេលលើគេនិយាយក៏ភ្ញាក់ផ្អើលណាស់ដែរមិនដឹងថាមានរឿងអីពេលនេះដាន់ខែក៏បាត់ខ្លួនមិនដឹងថាទៅតាមរកគេនៅណារនសំទៅរៀបគម្រោងម្ដងមួយជំហានបែបនេះទើបរកគេឃើញបានអញ្ចឹងយើងមកចាប់ផ្ដើមសារថ្មីយើងធ្លាប់ប្រាប់គេថាម៉ាក់គេស្លាប់នៅកាណាដាតែគេមិនភ្ញាក់ផ្អើលប្រហែលហើយក៏គ្មានអារម្មណ៍អីខ្ញុំគិតថាមកពីសម្ព័ន្ធភាពម៉ែកូនមិនល្អស្មានមិនដឹងថាវាជារឿងកុហកតាមពិតទៅមុនខ្ញុំសន្ធប់ចិត្តគេអត់ស្ថិតនៅក្នុងសភាវៈសន្ធប់ចិត្តអីទេអាចទៅរួចបានថាអារម្មណ៍ទាំងអស់របស់គេគ្រាន់តែសម្ដែងឲ្យយើងឃើញដើម្បីបំផន់ភ្នែកយើងតែមិនថាយ៉ាងម៉េចដែលគេធ្វើបែបនេះព្រោះមិនចង់ឲ្យយើងបារម្ភពេលនេះឆាន់ទៅតាមរកគេបានរវល់តែគិតមិនល្ងឹតហើយមើលម្ដុំនេះមានកន្លែងណាដែលគេអាចឈៀងទៅដែរនេះស្អីទៅគឺការចុះតម្លៃពីហាងអាហារដែលអញចោលណាត់ខ្ញុំនឹងថ្ងៃហ្នឹងខ្ញុំចោលណាត់នាងមិនទាន់បានសុំទោសនាងផងមិនអីទេខ្ញុំនឹងមកពីអីដែរខ្ញុំមានរឿងសំខាន់ត្រូវធ្វើទើបមិនបានទៅអាឡូផេតជប់ដាន់ខែហើយលោកជើងរឿងដែលម៉ាក់លោកស្លាប់យើងមានសំណុំរឿងចង់សួរលោកបន្តិចអាទិត្យមុនប៉ូលីសបានជួបសាកសពម៉ាក់លោកដួលនៅលើការ៉ូក្នុងបន្ទប់លោកជួបគ្នាលើកចុងក្រោយនៅពេលណាសម្ព័ន្ធភាពពលលោកបែបណាថ្ងៃដែលខ្ញុំវះសពម៉ាក់មិនក៏លោកមិនព្រមទទួលយកសាកសពខ្ញុំស្អប់ម៉ាក់ណាស់សម្ព័ន្ធភាពមិនល្អមិនចង់យកមុនថ្ងៃស្លាប់លោកមានជួបគាត់ដែរទេថ្ងៃពុធមុនមិនមែនទេជាថ្ងៃប៉ុណ្ណឹងសេងដូចជាថ្ងៃសៅរ៍លោកជួងសម្រាប់ថាថ្ងៃសៅរ៍ឬមួយក៏ថ្ងៃពុធទៅលោកជួងអូយលោកជួងស្ងប់អារម្មណ៍សិនទៅឯងយ៉ាងម៉េចដែរដុកទ័រមកចូលឡានសិនទៅមិនគេទៅជាបែបនេះ
គេទៅលេបថ្នាំក៏ល្វីខ្លាំងឆ្លាយបានយឺតអារម្មណ៍ក៏ប្រែប្រួលមិត្តភក្តិខ្ញុំប្រាប់គេថានិយាយមិនសូវដឹងអីដឹងខែឯងដេកសិនទៅមែនទេឯងដេកសិនទៅខ្ញុំចង់ប្រាប់ថាមិនបាននិយាយទេឯងល្វីណាស់សម្រាប់សិនទៅពេលនេះខ្ញុំងុយណាស់សុំគេងសិនហើយពួកឯងទៅកុំបារម្ភអីពេលនេះធ្វើយ៉ាងម៉េចទៅអាការៈគេចម្លែកនៅកំដៅគេសិនទៅខ្ញុំក៏ចង់ចាំគេភ្ញាក់សិនចាំទៅវិញពីមុនផ្ទះគេរៀបរយណាស់មិនទៅជាបែបនេះកើតឬមកពីម៉ាក់គេស្លាប់អញ្ចឹងយើងជួយសម្អាតគ្នាទៅមិនទាន់ទៅវិញទេភ្ញាក់ហើយនៅជួយរៀបបន្ទប់ទៀតមែនហើយយើងតំណេក៏ជួយរៀបចំមិនចង់អង្គុយស្ងៀមចាំអញភ្ញាក់ហើយលេបថ្នាំឲ្យបានធូរអារម្មណ៍ខ្លះទេនៅវិលមុខតិចតួចទៅលុបមុខសិនតាមពិតអញវេទនាណាស់មែនទេត្រូវដូរបរិមាណថ្នាំទេលេបមួយថ្ងៃទៀតសិនចាំនិយាយគ្នាខ្ញុំមានរឿងចង់សារភាពពីមុននេះខ្ញុំលាក់បាំងពួកឯងម៉ាក់ខ្ញុំនៅហុងកុងរហូតអត់មានទៅកាណាដាយើងមិនបានតាក់ទងគ្នាហើយមិនចង់រំលឹករឿងអតីតកាលហើយខ្ញុំចង់ឲ្យពួកឯងសប្បាយចិត្តទើបខ្ញុំកុហកពួកឯងខ្ញុំសុំទោសមិនអីទេខ្ញុំដឹងថាឯងកុហកព្រោះចង់ឲ្យយើងសប្បាយចិត្តពួកយើងជឿឯងអ្នកផ្សេងថាខ្ញុំយ៉ាងម៉េចមិនសំខាន់ទេតែពួកឯងគឺជាមិត្តភក្តិខ្ញុំសង្ឃឹមថាពួកឯងជឿខ្ញុំប្រាប់ការពិតមកសពន្ធភាពឯងនឹងម៉ាក់យ៉ាងម៉េចកុំកុហកពួកយើងទៀតអសនណាខ្ញុំស្មានមកដល់ថាបានជួបម៉ាក់ទៀតមិនចង់ជួបគាត់ទៀតទេតែទេវតាធ្វើបាបខ្ញុំម្ដងទៀតថ្ងៃនឹងខ្ញុំដើរតាមផ្លូវមានសោភិនីម្នាក់ដើរមករកខ្ញុំចង់រកភ្ញៀវពេលនឹងខ្ញុំដើរកិច្ចហើយក៏ឃើញថាជាម៉ាក់ខ្ញុំម៉ាក់ចាំខ្ញុំមិនបានសុកមកជួបគ្នាខ្ញុំភ្ញាក់ផ្អើលណាស់ខ្ញុំចង់ដឹងថាម៉ាក់រស់នៅយ៉ាងម៉េចហេតុអីបានជានៅជាសោភិនីទៀតខ្ញុំក៏បកត្រឡប់ទៅវិញចាប់អារម្មណ៍មែនប្រហែលខ្ញុំក៏ដើរឡើងទៅតាមប្អូនប្រុសដោះខោអាវទៅមានបម្រើពិសេសទេ200យ៉នចង់បានពិសេសហីកំឡោះសម័យនេះល្បែងលេងច្រើនណាចង់លេងអីទៅសំដែងឧទាហរណ៍អូបានតែត្រូវឲ្យថែមណាជាអ្នកបម្រើយន្តហោះទេឬជាស្រីអอฟហ្វីឬក៏ជាសិស្សសាលាសួស្ដីលោកគ្រូជិះរថភ្លើងក្រោមដីជិះឡានក្រុងក៏បានដែរជាម្ដាយជាម្ដាយហីកូនម៉ាក់មកវិញហើយម៉ាក់ធ្វើម្ហូបស្ងោរស៊ុបឲ្យហើយម៉ាក់ខ្ញុំមិនមែនចឹងទេអូហូកូនមកពីធ្វើការហត់នឿយចាក់បាច់ឲ្យណាមកម៉ាក់ខ្ញុំមិនមែនបែបហ្នឹងទេមិនមែនបែបនេះហីហើយម៉ែឯងជាមនុស្សយ៉ាងម៉េចទៅចង់ឈួតម៉ាក់ខ្ញុំគ្មានខ្វល់អីមិនថាកូនយ៉ាងម៉េចទោះជាគ្មានអ្នកមើលទាល់តែវាស្លាប់ក៏នៅតែចោលកូនទៅទទួលភ្ញៀវ
អាឡាងៃ សង្ឃឹមថាថ្ងៃនឹងជាថ្ងៃជួបម៉ាក់ជាលើកចុងក្រោយមិនស្មានថាម៉ាក់យកកាតខ្ញុំទៅរកខ្ញុំដល់សាលខ្មោចខ្ញុំគិតមុខម៉ាក់ចាំយប់ចាំទៅតែម៉ាក់នៅតែចាំខ្ញុំពួរនៅក្នុងបន្ទប់ខ្សែថ្នាំនេះជាស្អីហ្នឹងខ្ញុំធ្វើការនៅទីនេះតែម៉ាក់យកថ្នាំមកសេពធ្វើឲ្យខ្ញុំសួយមិនទាន់ឆ្អែតចោលឲ្យខ្ញុំអត់ការងារធ្វើទើបម៉ាក់ស្កប់ចិត្តហ៎ មិត្តភក្តិឯងអត់ប្រាប់ទេអីថាម៉ាក់ចាំឯងនៅទីនេះរហូតខ្ញុំចាំយូរណាស់ណាខ្ញុំដឹងថាឯងគិតអីឯងកិច្ចមុខខ្ញុំបើឯងមិនព្រមកិច្ចមុខមិនព្រមជួបខ្ញុំមុខជាមិនឃ្លានថ្នាំមកសេពថ្នាំនៅទីនេះទេ ម៉ាក់មិនមែនជាមនុស្សទេ ធ្វើអីចង់វាយខ្ញុំម៉ែវាយម៉ែខ្លួនឯងត្រូវរន្ទះបាញ់ឯងចង់ជួបខ្ញុំណាស់មែនទេឯងនៅឲ្យលុយខ្ញុំឲ្យខ្ញុំសម្ដែងជាម៉ែឯងទៅប្រាប់មិត្តភក្តិឯងទៅថាខ្ញុំគឺជាម៉ែឯង ខ្ញុំគ្មានម៉ែចូលចិត្តបែបហ្នឹងទេ សុំទោសណាខ្ញុំជាម៉ែឯងហើយអស់មួយជីវិតផងចង់កាត់កាលខ្ញុំចោលទេបានឲ្យ 50000 មកខ្ញុំនឹងឲ្យកាតទៅឯងហើយកាត់កាលគ្នាកិច្ចក៏មិនផុតរលាស់ក៏មិនរបូតខ្ញុំសម្រេចចិត្តយកលុយ 50000 ទៅរកម៉ាក់ប្រាប់ខ្លួនឯងថាជួបម៉ាក់ជាលើកចុងក្រោយហើយពេលខ្ញុំទៅដល់ទីនោះឃើញអីវ៉ាន់រាយប៉ាយពេញបន្ទប់ម៉ាក់ក៏សែបថ្នាំថែមទៀតខ្ញុំទ្រាំមើលទៀតមិនបានពេលបានកាតហើយខ្ញុំក៏មកវិញខ្ញុំប្រាប់ខ្លួនឯងថាមិនថារើផ្ទះក៏ល្អសុំឈប់ក៏ល្អខ្ញុំមិនអោយម៉ាក់រកខ្ញុំឃើញទៀតទេតែដែលអស់សំណោចបំផុតគឺពេលខ្ញុំទៅរកម៉ាក់ហើយឃើញគាត់សែបថ្នាំតើតែជំងឺហឺតរើស្លាប់សពម៉ាក់ត្រូវបញ្ជូនទៅបន្ទប់ដែលខ្ញុំធ្វើការពេលខ្ញុំឃើញម៉ាក់នៅក្នុងបន្ទប់ដាក់សាកសពនៅទីបំផុតខ្ញុំក៏ជឿជាក់ថាមិនបានជួបម៉ាក់ទៀតទេម៉ាក់លែងមករំខានខ្ញុំទៀតមិនមករំខានខ្ញុំទៀតទេលែងខ្លាចគេដឹងហើយថាខ្ញុំមានម្ដាយបែបនេះព្រោះម៉ាក់លែងនៅទៀតហើយមិនអីទេ សុំទោសខ្ញុំមិនចង់កុហកពួកឯងទេខ្ញុំមិនចង់កុហកពិតមែនខ្ញុំសុំទោស 錢唔係問題啦，嗰日嗰個遊艇要咁大得咁大，場面又咁 grand 得咁 grand，你千祈唔好搞到寒酸酸咁啊！我會叫好多記者嚟㗎，失禮我啊！知道啦，大小姐。不過個遊艇太大嘅話，怕唔怕到時個場面會好冷清啊？唔夠咪叫公司啲人嚟撐。 តាមពិតមករបបដនខែអត់នៅកាណាដាទេតែលោកខ្លួននៅហុងកុង 唔使做啊！哦，知道啦，大小姐。總之過埋聽日，爸爸就會知道我哋大房係幾咁有體面，我哋先至係。 ជំងឺហឺតរើស្លាប់ 大小姐有啲啦。 មានរឿងអីកើតឡើង នាំគ្នាធ្វើអីឆាតរកគ្នាហ៎ អត់ទេខ្ញុំគ្រាន់តែធុញក៏លេងទូរស័ព្ទ ខ្ញុំកំពុងតែនិយាយការងារជាមួយ producer ដូច្នេះហើយក៏ឆាតទៅគីនឹងណា ម៉ាក់នេះអស់សំណើចណាស់ចាំឆាតរកគ្នាធ្វើអីនៅចិត្តគ្នាសោះហ្នឹង នេះ អេប៉ាខ្ញុំឆាតប្រាប់អស់ហើយកុំឲ្យម៉ាក់ដឹងអីសោះណាមិនចឹងយើងទាំងពីរនាក់សយហើយ រឿងធំដល់ថ្នាក់នេះប៉ាត្រូវតែសួរបានដឹងច្បាស់នៅពេលនេះម៉ាក់ឯងកំពុងតែងូតទឹកឆាប់និយាយភ្លាមមកពេលនេះដានថៃយ៉ាងម៉េចហើយ គេចាប់ហើយសភេផ្លូវចិត្តណាគឺចាប់ណាស់តែខ្ញុំថាគេត្រូវការពេលវេលាឲ្យតិចចិត្តសិនយើងគួរតែធ្វើអ្វីឲ្យគេខ្លះទេ ឲ្យប៉ាធ្វើយ៉ាងម៉េចទៅរឿងពាក់ព័ន្ធជាមួយម៉ាក់គេប៉ាជួយមិនបានទេទោះបីជាប៉ាទៅរកគេក៏មិនអាចធ្វើអ្វីបានដែរបើមិនប្រយ័ត្នឲ្យម៉ាក់ឯងបានដឹងនោះម៉ាក់ឯងប្រកាសជាខឹងសួយទៀតទាំងអស់គ្នានឹងចាប់យើងជាងមុនជាមិនខានទេ លោកអើយប៉ាមិនក៏និយាយបែបនេះគិតមិនធ្វើអ្វីសោះអីមែនតើមើលណែប៉ាយ៉ាងហោចណាស់ក៏បារម្ភពីគេបន្តិចទៅយល់ព្រមហើយណាបារម្ភពីគេបន្តិចទៅ ហើយដឹងហើយ ហើយទៅលេបបង្ខំប៉ាហើយតែខ្ញុំសួរបន្តិចបើប៉ាមិនធ្វើអ្វីសោះប៉ាសប្បាយចិត្តឲ្យខ្ញុំទៅហើយ ណែ
កុំទាន់ទៅអីប៉ាកំពុងតែគិតថាឲ្យលុយទៅដានខៃយ៉ាងម៉េចឯងក៏ដឹងថាម៉ាក់ឯងនេះយកកាតប៉ាបាត់ហើយ កើតប្រើលើដោះស្រាយបញ្ហាកើតហើយ ហើយមិនមែនទេប៉ាគិតថាគឺចង់ធ្វើអ្វីឲ្យដានខៃខ្លះមិនថាចាំមិនទេក៏ត្រូវតែធ្វើបន់ឲ្យម៉ាក់គេដែរឲ្យគេដឹងថាប៉ានេះបារម្ភពីគេ គ្រាន់ជាមិនធ្វើអ្វីសោះបើអញ្ចឹងខ្ញុំជួយប៉ុន្តែថ្ងៃហ្នឹងប៉ាត្រូវទៅដែរណា ប្រកបណាស់ប៉ាក៏ចង់ជួបគេដែរ ប៉ាកុំបានតែនិយាយត្រូវធ្វើផងណា ហើយអីបានជាមិនទាន់មកទៀតប្រាប់ថាមកទិញមកហូបចេញមកមិនបានយូរទេណែសំណាងដែលក្លានប្រាប់ជើងថាយមកផ្ទះស្មាននេះទើបជើងរកឯឃើញណែឡើងអាខ្ញុំដឹងឯងស្អប់ជើងណាស់តែឯងចូលច្រឡំលើជើងហើយអាលីងស្លាប់ទៅជើងបារម្ភពីឯងណាលឺក្លានប្រាប់ថាឯងនេះមិនចង់ធ្វើបន់សពឲ្យមកឯងទេមែនហើយយ៉ាងណាក៏ជាម្ដាយឯងដែរមិនថាយ៉ាងណាទេគួរតែធ្វើបន់ឲ្យគេខ្លះទៅ ចង់ធ្វើប៉ាធ្វើខ្លួនឯងទៅកុំមករំខានខ្ញុំណែមិនធ្វើមិនអីទេជើងបានទិញកន្លែងដាក់ធៀបឲ្យមកឯងហើយវាកាយបាត់នៅក្នុងនេះ ប៉ាមិនចាំបាច់ធ្វើរឿងអស់នេះទេ យ៉ាងណាក៏ជាមកឯងដែរមិនចង់ឲ្យគេថាឯងជាគុណអកតញ្ញូ មិនចាំបាច់ទេងាប់ក៏ខ្ញុំមិនយកដែរ ឯងឆាប់យកទៅខ្ញុំបានសប្បាយចិត្តបន្តិចណា ប៉ាទៅប៉ាខ្លាចប្រពន្ធណាស់មែនទេមិនឆាប់ទៅវិញតិចគេចាប់បានទៅ យើងមិនមែនខ្លាចប្រពន្ធទេយើងមិនចង់ឲ្យផ្ទះគ្មានក្តីសុខសង្ឃឹមថានៅពេលដែលប្រពន្ធយើងបាត់ខឹងហើយយើងនឹងទទួលជោគឯងហើយដល់ពេលនឹងយើងពីរនាក់នឹងទៅ fitness មើលកូនលើភ្នំជាមួយគ្នារស់នៅជាមួយគ្នាឲ្យពីប៉ាបន្តិចទៅលឺលោកនេះឯងមិនឯកាទេមិនថាមានអ្វីកើតឡើងយើងនៅក្បែរឯងមិនឲ្យឯងប្រឈមមុខតែម្នាក់ឯងទេហើយថ្ងៃនឹងយើងនឹងឯងមកជូនដំណើរមកឯងជាមួយគ្នាជួយយើងទៅណាយើងជួយគ្នាធ្វើរឿងនេះឲ្យរួចទៅប៉ាខ្ញុំចេញទៅតាំងពីព្រឹកម្ល៉េះប៉ាបញ្ញាប់ឆ្លៀតដល់ការចេញមកចាំជួបគ្នា អូនសម្លាញ់ហេតុអីបានចាំមកវិញភ្លេចរបស់ឯង លោកគិតទៅណា គឺ producer ហៅបងទៅមើល location ហ្នឹងណា location អីបន្ទប់ដាក់សពឬធ្វើបុណ្យសព អូនសម្លាញ់នេះអូនបានដឹងហើយឯង បើឃើញយូរមិនប្រាប់ខ្ញុំមិនដឹងថាស្វាមីខ្ញុំមានទឹកចិត្តណា មិនមែនទេយើងគ្រាន់តែចង់ធ្វើអ្វីឲ្យដានខៃខ្លះមិនថាយ៉ាងណាក៏ត្រូវធ្វើបន់ឲ្យម៉ាក់គេដែរឲ្យគេដឹងថាប៉ាបារម្ភពីគេប៉ុណ្ណា លោកទទួលពាក្យថានឹងកាត់ផ្ដាច់ពីគេលោកមិនរក្សាសម្ដីទៀតហើយ មិនមែនទេបងកាត់ផ្ដាច់ពីគេពិតមែនបងគ្រាន់តែទៅគោរពបន់សពគេតែប៉ុណ្ណោះ បើកាត់ផ្ដាច់នៅឲ្យក្តីសង្ឃឹមគេធ្វើអីទៀត កុំដល់ថ្នាក់នឹងអីបងខ្លាចវិញ្ញាណក្ខន្ធអាលីងបរោគបងគ្រាន់តែទៅឲ្យធុកសំពះប៉ុណ្ណោះគ្មានធ្វើជាម្ចាស់បនអីទេ មិនបាច់យកអ្នកស្លាប់មកធ្វើលេះលោកគ្រាន់តែចង់តាក់ទងកូនប្រុសមិនព្រមកាត់ផ្ដាច់ប៉ុណ្ណោះ ហើយយ៉ាមនុស្សជើងស្លាប់បាត់ហើយចង់យ៉ាងម៉េចទៀតអូនសម្លាញ់ឲ្យបងទៅបងបានសប្បាយចិត្តបន្តិច លោកសប្បាយចិត្តតែខ្ញុំមិនសប្បាយចិត្តលោកនិយាយខ្លួនឯងថារើសយកក្រុមគ្រួសារនេះបើពេលនេះធ្វើខុសសម្ដីហើយដើរចេញពីទ្វារនេះខ្ញុំនឹងនាំកូនស្រីទាំងពីរទៅភ្លាម អាយ៉ាអូនសម្លាញ់អើយហេតុអីក៏ចាំបាច់និយាយដល់ថ្នាក់នឹងបានបងទទួលពាក្យហើយបងលែងទៅក៏បានដែរឯងទៅធ្វើការទៅ លោកនៅទទួលពាក្យខ្ញុំច្រើនរឿងធ្វើបានប្រមាណរឿងហើយកូនម៉ាក់លែងទៅហាងហើយប្រាប់មួយផង
លោកជួងលោកជីឡានដឹកសពទៅកន្លែងបូជាដែរទេ មិនបាច់ទេខ្ញុំចាំទៅជាមួយប៉ាខ្ញុំ អូធម្មតាកូនប្រុសត្រូវជូនដំណើរសពណា ប្រាប់ឲ្យថាមិនចាំបាច់ទេ បាទអាចេញ សុំទៅណាប៉ាខ្ញុំគួរឲ្យក្តៅណាស់បែរជាត្រូវម៉ាក់ចាប់បានពេលចេញមកគាត់ផ្ដាំមកសុំទៅឯងមកលេងបានហើយ ខ្ញុំគ្មានអីសុំគាត់ទេគាត់និយាយខ្លួនឯងថាទៅជូនដំណើរម៉ាក់ជាមួយខ្ញុំយល់ថាគាត់ខ្លាចប្រពន្ធ មិនអីទេឯងនៅមានពួកយើងណា អរគុណមែនហើយថ្ងៃនេះបានជួបដានខៃទេ ជួបមានអីដែរ អត់ទេឬផ្នែកសួរចម្លើយនិយាយថាពេលផ្ដល់ចម្លើយអារម្មណ៍គេប្រែប្រួលខ្លាំងណាស់មានរឿងអីទៅ គេលេបថ្នាំហើយក៏អារម្មណ៍មិនសូវល្អពេលបានសម្រាប់ក៏បាត់ហើយចាំពីរឿងអីទៅ អត់ទេខ្ញុំឮថាគេមិនព្រមទទួលយកសាកសពម្ដាយគេទេព្រោះខ្មាស់គេ ព្រោះសម្ព័ន្ធភាពម៉ែកូនគេមិនសូវល្អទាំងអារម្មណ៍គេមិនសូវនឹងណោក៏មិនទទួលយកសមលោកមិនចូលចិត្តនិយាយរឿងគេទេ មែនហើយខ្ញុំមិនចូលចិត្តនិយាយទេតែពួកផ្នែកស៊ើបអង្កេតនិយាយថាថ្ងៃដែលជួងអេលីងស្លាប់មិត្តភ័ក្តិក្បែរបន្ទប់បានឮថាគេឆ្លោះជាមួយនឹងមនុស្សប្រុសថែមទាំងនិយាយគ្នាខ្លាំងៗណាស់ដានខែគេឆ្លោះជាមួយម៉ាក់គេអត់ បានខែធ្លាប់ទៅរកគាត់តែដល់ខ្ញុំបានឮមកគឺពួកគេអត់ឆ្លោះគ្នាទេលោកសួររឿងទាំងអស់នេះគិតថាជាក្តីគួរឲ្យសង្ស័យមិនទេ មិនមែនទេផាន់ប្រាប់ខ្ញុំហើយកន្លែងកើតហេតុគ្មានស្លាកស្នាមវាយតប់គ្មានរបស់បាត់ថែមទាំងពេទ្យកសោវិច័យប្រាប់ហើយថាមូលហេតុដែលជួងអេលីងស្លាប់ព្រោះតែជំងឺហឺតឬទាត់ទៅដកដង្ហើមមិនរួចមនុស្សញៀនថ្នាំស្លាប់បែបហ្នឹងមិនចម្លែកទេដូច្នេះខាងក្រៅគ្មានការសង្ស័យតែពេលគិតមើលទៅដូចជាចម្លែកពួកយើងស្គាល់ដានខែទើបមិនសួរច្រើន តែមួយរយៈនេះដានខែក៏ចម្លែកដែរ ចម្លែកយ៉ាងម៉េច មិនមែនតែរឿងនោះទេខ្ញុំឃើញថាគេមួយរយៈនេះក៏ហក់ច្រើនណាមានរឿងលាក់បាំងនិយាយច្រើនថែមទាំងមានរឿងជាច្រើនណាខ្ញុំខ្លាចតែគេគ្រប់គ្រងខ្លួនឯងមិនបានទេហើយមានប្រតិកម្មមិនសមរម្យ គេនឹងធ្វើអី ខ្ញុំត្រូវពិភាក្សាជាមួយអ្នកជំនាញសិន ទួងទិញឈិញមកពីក្រុមគ្រួសារមួយថែមទាំងម៉ាក់គេលក់ខ្លួនគេក៏ត្រូវធ្វើបាបនៅសាលាចុងក្រោយខ្លាចជាមនុស្សហិង្សាមានការគៀបសង្កត់ក្នុងចិត្តក្រោយមកគេវាយតប់ជាមួយនឹងមិត្តភ័ក្តិត្រូវបញ្ជូនមកព្យាបាលរោគផ្លូវចិត្តចុងក្រោយក៏ត្រូវបញ្ជូនមកមន្ទីរពេទ្យនេះពេលដែលព្យាបាលលើកដំបូងគេអត់សហការទាល់តែសោះរហូតដល់អាការៈប្រែប្រួលទាល់តែមានរឿងនឹងកើតឡើង រឿងស្អីទៅ ពេលគេអាយុ8ឆ្នាំម៉ាក់ថានឹងសុំច្បាប់នាំគេទៅដើរលេងចុងក្រោយម៉ាក់គេក៏អត់មក គ្រូប៉ែន ជួងទិញឈីងមិនក៏រត់ចេញមក គ្រូប៉ែនជួយតែរកម៉ាក់ខ្ញុំម្ដងទៀតបានទេ បាន ម៉ាក់លើកទេគាត់លើកទេ ជួងទិញឈីងម៉ាក់ឯងអត់លើកពិតមែនបងក៏ធ្វើអីមិនបាន គ្រូប៉ែនក៏ហកគ្រូប៉ែនក៏ហក អេជួងទិញឈីងប្រយ័ត្ននោះ ជួងទិញឈីងជួងទិញឈីង តែរម៉ា ជួងទិញឈីង ខ្ញុំតែរម៉ា ជួងទិញឈីង ខ្ញុំតែរម៉ាខ្ញុំតែរម៉ា ជួងទិញឈីង ខ្ញុំតែរ មានរឿង ម៉ា អី ជួងទិញឈីងឃុំខ្លួនឯងនៅខាងក្នុងជួងទិញឈីង ខ្ញុំតែ ជួងទិញឈីង ខ្ញុំតែរម៉ាខ្ញុំតែ ជួងទិញ រ ឈី ម៉ា ងអាឡូ ម៉ាក់ណែណាមិនបានមកយកខ្ញុំ ម៉ាក់កំពុងទទួលភ្ញៀវអត់ទំនេរទេ ម៉ាក់ទទួលពាក្យខ្ញុំហើយទោះមិនទំនេរក៏ត្រូវតែមកដែរ ឯងឈួតទេអីឯងរកចិត្តត្រូវនៅមន្ទីរពេទ្យបើទៅយកឯងតើឲ្យខ្ញុំរកលុយយ៉ាងម៉េចពេលជាហើយចាំទេរកម៉ាក់ ម៉ាក់ឈួតម៉ាក់ក៏ហកខ្ញុំរាល់លើក ជួងទិញឈីងជួងទិញឈីង ខ្ញុំទ្រាំម៉ាក់ម៉ាក់អត់មកខ្ញុំនឹកម៉ាក់ខ្ញុំណាម៉ាក់ខ្ញុំស្លាប់យ៉ាងវេទនា ក្រោយពីនឹងគេក៏នៅទីនេះច្រើនឆ្នាំពេលខ្ញុំផ្លាស់មកទីនេះគេចិត្តជាស្រួលបួលហើយរឿងពាក់ព័ន្ធនឹងទួងទិញឈិញខ្ញុំដឹងតែប៉ុណ្្នឹងនោះទេអូបើលោកចង់ដឹងរឿងច្រើនជាងនេះតាមពិតខ្ញុំឲ្យលោកទៅនិយាយជាមួយនឹង Candy មិត្តភ័ក្តិស្និទ្ធស្នាលគេក៏បានដែរណា សម្ដៅលើ Candy ម្នាក់នេះមែនទេ Candy នឹងដានខែ ដែលដានខែស្គាល់ Candy នៅមន្ទីរពេទ្យ
គឺទីនេះទេមិនលោកថាចាត់ការឲ្យខ្ញុំនិយាយជាមួយនឹង Candy បានន័យថា Candy នៅទីនេះទេមែនហើយមករយៈនេះនាងត្រឡប់មកវិញដាន់ខែខ្ញុំខានជួបគេយូរហើយមានរឿងអីមែនទេមួយរយៈនេះដាន់ខែមានបញ្ហារឿងអារម្មណ៍បន្តិចបន្តួចអាចពាក់ព័ន្ធនឹងម៉ាក់គេដាន់ខែគឺស្អប់ម៉ាក់គេណាស់មិនចង់រំលឹកទេធ្លាប់មានអ្នកជំងឺនៅទីនេះសួរគេក៏ខឹងណាស់គេនិយាយថាម៉ែជួជាតិបែបហ្នឹងងាប់ទៅក៏ល្អដែររួចហើយខ្ញុំមិនហ៊ានទៅរកគេទៀតទេពេលដាន់ខែខឹងគេគួរឲ្យខ្លាចណាស់នាងថាគេគួរឲ្យខ្លាចហើយពេលនៅនឹងសាលាឆ្លោះគ្នាជាមួយគេនាងចាក់គេតទៅរបួសពេលហ្នឹងការពិតមានរស័យទៅហើយនាងចង់ប្រើវិធីបែបហ្នឹងដើម្បីឲ្យគេនៅជាមួយនាងខ្ញុំគិតយកក្តីស្លាប់មកគំរាមគេតែខ្ញុំមិនចាក់គេទេតែដាន់ខែដណ្ដើមកំបិតពីខ្ញុំហើយចាក់ខ្លួនឯងខ្ញុំគិតថាគេទៅស្រឡាញ់អ្នកផ្សេងក៏ទៅតាមគេដល់សាលាប្រើកំបិតបង្ខំឲ្យគេមកនៅជាមួយខ្ញុំនាងគិតធ្វើបាបខ្លួនឯងហើយឲ្យខ្ញុំទៅនៅជាមួយនាងឯងជារបស់ខ្ញុំជាតិនេះត្រូវនៅជាមួយខ្ញុំរហូតទៅនាងចង់នៅជាមួយខ្ញុំមែនទេបានបើខ្ញុំស្លាប់ទៅគ្មាននរណាដណ្ដើមខ្ញុំបានទៀតទេបើខ្ញុំស្លាប់ទៅនឹងបាននៅជាមួយនាងរហូតទៅនៅជាមួយនាងរហូតទៅនាងកាន់ទៅចាក់ខ្ញុំទៅចាក់ខ្ញុំឲ្យងាប់ទៅត្រង់នេះចាក់ទៅដាន់ខែចាក់ខ្លួនឯងចឹងមែនហើយដាន់ខែគេឈួតណាស់តែទោះជាគេឈួតប៉ុណ្ណាក៏ខ្ញុំនៅតែស្រឡាញ់គេដែរខ្ញុំបានឆាតទៅគេហើយនាងឆាតទៅប្រាប់ដាន់ខែមែនទេថានាងទៅទេសចរហើយចុះហេតុអីបានជានាងមកនៅទីនេះនៅចំណុចមួយទៀតគេមានឆាតមកនាងដែរទេខ្ញុំជាអ្នកឆាតទៅតែដាន់ខែអ្នកឲ្យខ្ញុំឆាតពេលដាន់ខែរបួសខ្ញុំមានអារម្មណ៍ថាខុសណាស់តែខ្ញុំទៅសុំទោសគេទទួលពាក្យថាមិនរំខានចិត្តគេទៀតតែដាន់ខែប្រាប់ថាខ្ញុំធ្វើឲ្យរឿងខូចអស់គេឲ្យខ្ញុំឆាតពិសោធន៍ថាមិនទៅរកគេទៀតទេខ្ញុំក៏ធ្វើតាមគេពេលខ្ញុំចេញទៅផ្ទះហើយចាំនាងឆាតទៅខ្ញុំឯងមិនស្រឡាញ់ខ្ញុំក៏បានដែរតែមិនក៏ចិត្តអាក្រក់ដាក់ខ្ញុំបែបនេះខ្ញុំគិតមើលឲ្យច្បាស់ទៅខ្ញុំសង្ស័យច្រើនពេកក៏ទៅរំខានគេខ្ញុំគួរតែស្ដាប់បង្គាប់គេដាន់ខែជាមនុស្សល្អណាស់បារម្ភពីខ្ញុំរហូតគេប្រាប់ថាពេលខ្ញុំព្យាបាលជាហើយគេនឹងមករកខ្ញុំទើបខ្ញុំមកមន្ទីរពេទ្យដើម្បីដាន់ខែឲ្យខ្ញុំធ្វើអីក៏បានដែរគ្រូពេទ្យយ៉ាងយ៉ាងមិនដែរបានសួររឿងដែលលោកចង់ដឹងអត់បានសួរហើយអរគុណច្រើនមិនអីទេមែនហើយខ្ញុំឆែកប្រវត្តិរបស់ទួងទិញឈិញគេថាអាការៈពេលគេទៅផ្ទះអាការៈគេធម្មតាតាមច្បាប់របស់មន្ទីរពេទ្យអ្នកជំងឺត្រូវបានទទួលការព្យាបាលទាំងអស់ហើយត្រូវឲ្យពេទ្យចិត្តវិទ្យាធ្វើការវិតម្លៃសិនបើគ្មានបញ្ហាទើបចេញទៅផ្ទះបានឆ្នាំនឹងជួងទិញឈិញចេញទៅផ្ទះបានបន្ទុកចិត្តពេញថែមទាំងពេលគេទៅផ្ទះហើយក៏មានប្រតិកម្មល្អតាមគោលការណ៍ជំងឺមិនគួររើឡើងវិញបានទេណាហើយក្នុងឋានៈជាអ្នកជំនាញបណ្ដាលមកពីអីទៅអាចមកពីគេចង់ទៅផ្ទះទើបសហការបានយ៉ាងល្អក៏ថាបានដែរក៏និយាយដែលពេទ្យចង់ស្ដាប់ធ្វើតាមដែលគ្រូពេទ្យប្រាប់តែគ្រាន់តែខ្ញុំសន្និដ្ឋាននោះទេណាដាន់ខែមានសមត្ថភាពគ្រប់គ្រងចិត្តមនុស្សបានខ្ញុំមើលដឹងថា Candy បានទទួលឥទ្ធិពលពីគេផ្លូវចិត្តរបស់គេក៏មានការស្តៀងនេះដែរលោកក៏ថាជំងឺគេរើឡើងឬអត់ដែលយ៉ាប់បំផុតនឹងមានរឿងអីទៅតាមពិតជំងឺគេរើឡើងមូលហេតុធំបំផុតគឺម្ដាយគេធ្វើឲ្យវ័យក្មេងគេរស់នៅគ្មានក្តីសុខដែលលោកនិយាយមិញនេះពេលនេះម៉ាក់គេស្លាប់ហើយអាការៈគេនឹងប្រសើរឡើងសន្សឹមតែត្រូវតាមដានអាការៈទើបដឹងបានណាគេអត់ឲ្យលុយទៀតហើយធ្វើយ៉ាងម៉េចទៅមនុស្សថោកទាប
ខ្វាប់ភ្នែកទេដាក់ចាំមើលទេហ៎ម៉ែឯងណែណាប្រាប់មកហ៎ប្រាប់មកតាគីណែណា ឯងក៏ទេអីខ្ញុំសួរឯងថាមើលអីមើលស្អីចង់ត្រូវអីជាក្មេងល្អណាស់ឡើងចង់នាំទៅដើរលេងល្អទេ លែងខ្ញុំយ៉ាងម៉េចយប់នេះដេកទីនេះទី ស្រេចទៅនាងទៅ ណែកុំនៅទៅតែងឲ្យខូចបរិយាកាសចេញទៅលេងទៅមេឃងងឹតចាំមកទៅលឿនឡើងឆាប់ទៅលេងទៅ ម៉ែឯងណែណាម៉ែឯងណែណានិយាយមក សុំទុកផងចាំខ្ញុំជូតឲ្យ ណែជូតប៉ុណ្ណឹងបានហើយសងខ្លាមក ចាំខ្ញុំចេញថ្លៃបោកស្ងួតឲ្យលោក គិតថាបោកវិសាទហើយហ៎អាវបែបនេះគឺអាវធំថ្លៃណាស់ឲ្យ 5000 មកបានហើយ 5000មិនផ្លាន់តែម្ដងទៅ ណែធ្វើប្រឡាក់អាវខ្ញុំហើយធ្វើប្រឡាក់អាវជើងហើយ អាមនុស្សថោកទាបធ្វើបាបក្មេងយកទៅទិញថ្នាំលេបទៅ មកបាន500ទៀតដែរចាយលីងអូយណែ ខ្លាំងណាស់ អូយណែអូយ ខ្លាំងណាស់ ណែ ខ្លាំងណាស់ខ្លាំងណាស់ស្លាប់ទៅអូយណែអូយ ស្លាប់ទៅ ឈិញ ណែអូយ អាឈិញស្លាប់ទៅ ពីខាងឯងចង់ងាប់អីឬក៏ចង់ចូលមន្ទីរពេទ្យទៀតហ៎ រុកចិត្តដើរវាយគេជួយផង ស្ងប់ចិត្តសិនទៅ លោកប៉ូលីសវាឈួតហើយវាគិតតែពីដាក់ខ្ញុំចាប់វាទៅលោកថាស្គាល់អ្នកដាក់លោកទេណែលោកប៉ូលីសអត់ស្គាល់ពិតមែននៅសុកក៏មកដាក់ខ្ញុំដូចចង់សម្លាប់ខ្ញុំអញ្ចឹង ហើយចុះគេដាក់លោកធ្វើអីលោកធ្វើអីខុសទេដឹង ណែលោកប៉ូលីសមើលក៏ដឹងដែរថាខ្ញុំជាពលរដ្ឋល្អមិនបានជាលោកណាគេធ្លាប់មានរឿងជាមួយគ្នា គេធ្វើអីលោកមែនទេឬមួយក៏ច្រឡំមនុស្ស ឬលោកគ្រាន់តែដាក់គេបញ្ចេញកំហឹង អេការពិតមានរឿងអីមិនក៏ដាន់ខែទៅដល់គេ ខ្ញុំក៏មិនដឹងដែរខ្ញុំឆ្លងកាត់ក៏ឃើញគេដើរគ្នាពេលនេះកំពុងតែសួរចម្លើយ ហើយគេមានរបួសឬអត់ គេមិនដេចទេតែមកខាងទីរបួសតែនៅតែដើរបានមិនដេចទេមិនធ្ងន់ធ្ងរទេ បើល្មើនេះធ្ងន់គួរតែធានាខ្លួនបាន បានតែនេះខ្លួនមិនបានពិតមែនខ្ញុំថាត្រូវនាំគេទៅមន្ទីរពេទ្យមិនគេគ្រប់គ្រងខ្លួនឯងមិនបានខ្ញុំខ្លាចជំងឺគេរើឡើងវិញ ដាន់ខែចាំមិនដែរមានរឿងអី ប្រុសនឹងចិនណាឯងដើរគេធ្វើអី លោកប៉ូលីសខ្ញុំឈឺពេញខ្លួនហើយចង់ខ្ញុំបាត់ទេនេះអូយចង្កេះខ្ញុំក៏ឈឺដែរឬមួយគ្រឿងក្នុងខ្ញុំចេញឈាមណែគឺភ្នែកបែបហ្នឹងហើយគឺចង់ដាក់ខ្ញុំទៀតហើយនេះខ្ញុំនឹងប្តឹងដើម្បីសងការខូចខាតរបស់ខ្ញុំ ប្តឹងយកថ្លៃធ្វើបុណ្យសពទៅ ស្គៀប ជើងទិញឈី ជួងទិញឈិញអូកូននាងសៅភីនីនឹងឯងដែលមកខ្ញុំខ្ញុំគឺជាអ្នកដាក់ឈ្មោះឲ្យឯងអាចជួជាតិដាក់ខ្ញុំអាចចូលជាតិអាចចង់ត្រូវទៀតមែនទេ ស្គៀប កូននាងសៅភីនីខ្ញុំយកឯងចូលគូឲ្យបានឯងចាំទៅមើលទៅ និយាយចប់ហើយនៅទៅពិនិត្យរបួសទៅឯងចាំមើលទៅ ទៅ លឿន ណែដាន់ខែ មកតាមខ្ញុំធ្វើអីទៅវិញទៅក៏មករំខានខ្ញុំទៀត ខ្ញុំនឹងដុកទ័របារម្ភពីឯងណា ខ្ញុំមិនអីទេក៏បារម្ភអី ណែ មិនដឹងយ៉ាងម៉េចទៅពេលមុនឯងមានរឿងអីប្រាប់ខ្ញុំគ្រប់រឿងហើយពេលនេះខ្ញុំថាឯងគ្រប់គ្រងខ្លួនឯងលែងជាប់ហើយមិនចឹងខ្ញុំនាំឯងទៅរកគ្រូពេទ្យយ៉ាងទៅសុំថ្នាំឬអេដមីត ខ្ញុំគ្មានឈឺទេខ្ញុំមិនទៅរកពេទ្យក៏អត់ប្រយោជន៍ខ្ញុំពឹងខ្លួនឯងបាន ពឹងខ្លួនឯងយ៉ាងម៉េចទៅឯងមិននិយាយអីសោះយើងជួយឯងយ៉ាងម៉េចទៅ មិនមែនប្រាប់អ្នកដទៃបានគ្រប់រឿងទេ ម្នាក់ប្អូនស្រីម្នាក់ក៏មិត្តភក្តិមិនក៏ឯងប្រាប់មិនបាន ម៉ាក់ខ្ញុំចាយថ្នាំជាសោភីនីតម្លៃតែ300ហើយអាម្នាក់មិញវាជេរខ្ញុំតាំងពីក្មេងហើយវាជាអ្នកយកខ្ញុំបោះចោលរឿងបែបនេះប្រកាសប្រាប់គេឲ្យដឹងដែរមែនទេ
ដែលខ្ញុំចាំបានខ្ញុំអាយុ5ឆ្នាំខ្ញុំមានក្តីសុខណាស់អ្វីបើប៉ាមិនសូវនៅផ្ទះតែគាត់លេងជាមួយខ្ញុំរាល់លើកបង្រៀនខ្ញុំធ្វើកិច្ចការផ្ទះរហូតដល់ថ្ងៃមួយប៉ាក៏បាត់ខ្លួនទៅព្រោះមិញនេះផ្ដើមលេចមុខមកផ្ទះខ្ញុំ គេជាអ្នកណា ទៅបន្ទប់ទៅប៉ាមិនហើយកុំចេញមកលោកមិនប្រកាន់ឲ្យខ្ញុំមានកូនទេ ខ្ញុំប្រកាន់ធ្វើអីបើខ្ញុំស្រឡាញ់នាងខ្ញុំស្រឡាញ់នាងគ្រប់យ៉ាងមានកូនហើយវាយ៉ាងម៉េចសម្រាប់ថាពីពេលនេះទៅចង់ឃើញមុខនាងមួយជីវិត កុំមែនគេអាចលឺណា គេមិនអាចស្ដាប់យើងឮទេ ឈប់តែ វាមិនអីនោះទេ មិនមករកខ្ញុំ ម៉ាក់ខ្ញុំចូលចិត្តនិយាយថាលែងត្រូវការខ្ញុំហើយខ្ញុំគិតថាបើខ្ញុំធ្វើជាក្មេងល្អធ្វើខ្លួនស្ដាប់បង្គាប់នៅចំពោះមុខគេនឹងមិនអីតែគ្មានប្រយោជន៍ ចុះប៉ាមិនក៏ប៉ាមិនឃើញមកវិញ ប៉ាឯងលែងមកវិញហើយពីនេះទៅឯងមានប៉ាថ្មីគេមានលុយច្រើននឹងនាំយើងទៅកន្លែងផ្សេងនាំយើងទៅប្រទេសផ្សេង អត់ទេខ្ញុំយកប៉ា កុំយំណាយ៉ាប់មែនតែនបើនៅតែយំទៀតម៉ាក់វាយឯងហើយក ូនរបស់សិង្ហយាសានអីបែបនេះពិបាកហើយនាងចង់នៅជាមួយខ្ញុំឬអត់ ដូរឈ្មោះងាយសឹងស្លាប់ចង់ដូរជាឈ្មោះអីប្រើតកូលលោកក៏បានដែរ ប្រើតកូលនាងទៅ ហើយឈ្មោះ ហើយឬតាមកសែតទៅឬក៏ដាក់ទិញឈិញទៅឈ្មោះនេះព្រោះក្រាន់បានតើ បានស្រេចតែលោកចាក្រែងទៅបរទេសហី យកក្មេងទៅវាទើសតែងលំបាកមានតែពីរអ្នកវាមិនស្រួលជាងទេអី តែលោកធ្លាប់ថាមិនប្រកាន់ទេថែមទាំងលោកមានលុយជួលគេឲ្យមើលក៏បានដែរ ណែនិយាយតាមត្រង់ក្មេងនឹងវាមិនត្រូវជាមួយខ្ញុំសោះជួបមុខពេលណាមុខកញើដាក់អញ្ចឹងបែបនេះនាងនៅទីនេះមើលគេទៅចាំខ្ញុំមកវិញចាំមករក មិនទេខ្ញុំមិនត្រូវការគេទេខ្ញុំទៅជាមួយលោកណាខ្ញុំទៅជាមួយលោក មិនដឹងថាកន្លងទៅយូរប៉ុណ្ណាទីបំផុតវាយចង្ស៊ីនក៏បាត់ទៅម៉ាក់ខ្ញុំក៏បដូរទៅជាមនុស្សផ្សេងរាល់ថ្ងៃផឹកស្រាជក់បារីលេងថ្នាំហើយទទួលភ្ញៀវ ញ៉ាំមីទៅ ឯងធ្វើឲ្យខ្ញុំទៅជាបែបនេះឯងធ្វើឲ្យខ្ញុំត្រូវប្តីរត់ចោលត្រូវប្រោះអាក្រក់បោកជោគលុយអស់ទាំងនេះគឺមកពីឯង ពេលនឹងខ្ញុំសួរខ្លួនឯងរហូតខ្ញុំធ្វើអីខុសទៅមិនក៏គ្មាននរណាត្រូវការខ្ញុំសោះពេលខ្ញុំធំឡើងទើបខ្ញុំយល់វាមិនមែនជាកំហុសរបស់ខ្ញុំទេដែលប៉ាខ្ញុំទៅក៏ព្រោះតែម៉ាក់ខ្ញុំគ្មាននរណានៅជាមួយស្រីគ្មានគេខ្មាស់បែបហ្នឹងទេពេលនឹងពេលឃើញវាយយ៉ុងស៊ីនឃើញតែម្ដងក៏ចាំបានខ្ញុំចាំគ្រប់យ៉ាងបានវាបោកយកលុយម៉ាក់ខ្ញុំអស់ធ្វើឲ្យខ្ញុំខ្លាចជាបែបនេះខ្ញុំខឹងណាស់ខ្ញុំចង់ដាល់វាលើកដំបូងវារត់រួចខ្ញុំក៏ទៅចាំមើលវានៅសួនពេលឃើញវាទៅផ្លូវដឹងហែមខ្ញុំខំទ្រាំអស់ជាច្រើនឆ្នាំនៅទីបំផុតខ្ញុំក៏បានដាល់វាហើយខ្ញុំដឹងថាឯងខឹងតែឯងដឹងទេវាយគេខុសច្បាប់ណា ខ្ញុំដឹងថាវាអាក្រក់សំតែត្រូវហើយតែឯងត្រូវគេប្តឹងបានណាយល់ទេ នេះជាជីវិតរបស់ខ្ញុំទេពួកឯងពីរនាក់មិនអាចជួយអីខ្ញុំបានទេអស់អីហើយមែនទេខ្ញុំទៅហើយ បានខែ ខ្ញុំចង់នៅម្នាក់ហេង ឲ្យគេនៅស្កាន់ម្នាក់ឯងទៅចាំរកវិធីផ្សេងទៀតជួយដល់គេទៅមានសំណួរទេបើគ្មានថ្ងៃនេះប៉ុណ្ណឹងចុះ អធិការី
ខ្ញុំមានរឿងចង់ឲ្យជួយបន្តិច លោកជួងធាតុម៉ាក់របស់លោកនៅទីនេះហើយ ផ្នែកស៊ើបអង្កេតថាត្រៀមបិទក្តីហើយមកទីនេះទៀតធ្វើអី ប្រហែលមកពីខ្ញុំនឹកមិនឃើញថាម្ដាយបានខែស្លាប់យ៉ាងម៉េចខ្ញុំក៏ចង់ប្រសើរបន្តិច ខាងកសលវិច័យថាការស្លាប់ព្រោះតែជំងឺហឺតឬឡើងមានអីគួរសង្ស័យទៀត អធិការលី នេះជាថ្នាំហឺតដែរ រឿងម៉ាក់ដាច់ខែស្លាប់ពាក់ព័ន្ធជាមួយដាច់ខែក៏បត់មាត់គេ